ការទន្ទិញមេរៀនមុនការប្រឡងបាក់ឌុបវាជារឿងដែលសំខាន់ហើយនឹងមាន technique ជាច្រើនក្នុងការទន្ទិញហើយមួយក្នុងចំណោមហ្នឹងគឺទីតាំងក្នុងការទន្ទិញមេរៀនដោយការជំនាន់ខ្ញុំអញ្ចឹងខ្ញុំរើសទីតាំងរបៀបម៉េចគឺទីតាំងរបៀបចេះធម្មជាតិស្ងប់ស្ងាត់ជាមួយនឹងទេសភាពឬខ្យល់អាកាសអីចឹងណាគឺវាជួយខ្ញុំបានច្រើនខ្លាំងមែនតើក្នុងការទន្ទិញវារបៀបចឹងអញ្ចឹងយ៉ាងហ្នឹងគ្រាន់ជាការ recommend មួយរបស់ខ្ញុំទេព្រោះខ្ញុំឆ្លងកាត់ផ្ទាល់អញ្ចឹងការទន្ទិញបែបហ្នឹងជួយអារម្មណ៍ខ្ញុំស្ងប់ទន្ទិញឆាប់ចាំបានល្អហើយអត់ងាយភ្លេចទៀតដោយសារតែ yeah គូក្បាលយើងឆ្លាស់ល្អដាក់បានច្រើនមានប៉ុណ្ណឹងភ្លេចនិយាយមួយទៀតមិនមែនទោះតែកន្លែងធម្មជាតិទេប៉ុន្តែតាមចិត្តយើងដែរបើសិនជាចិត្តយើងចូលចិត្តរបៀបម៉េចយើងធ្វើចឹងទៅសម្រាប់ខ្ញុំចូលចិត្តបែបធម្មជាតិគឺខ្ញុំរករបៀបចឹងប៉ុន្តែសម្រាប់អ្នកគ្នាអ្នកគ្នាចូលចិត្ត chill ក្នុងហាងកាហ្វេក្នុងកន្លែងណាដែលអ្នកគ្នាគិតថាជាទីមួយ peace សម្រាប់ខ្លួនឯងអញ្ចឹងទៅកន្លែងហ្នឹងទៅដើម្បីជួយឲ្យខ្លួនឯងមានផ្លូវចិត្តហ្នឹងស្ងប់ស្រួលក្នុងការទិញមេរៀនឆាប់ចាំបានល្អអត់ងាយភ្លេចយ៉ាប៉ុណ្ណឹង។